ទេវតាព្រំទាំងឡាយនៅអីដអាកាក្តី នាក្រុនទាំងឡាយ ពួកយាទាំងឡាយក្តី ចូលអង្គ នុមោទនា បនហើយចូលអ្នកអង្គភ័យដល់យើងខ្ញុំទាំងឡាយ ដោយសេចក្តីអនុគ្រោះសំសានលើផែនដីឬក្នុង មហាសមុទ្រ ជ្រួច្រងអាកំបាំងក្តី ចូលអ្នកអង្គភ័យរវាងគ្នានឹងគ្នា អ្នកតាស័នអំណាចឯណាក្តី ចូលអ្នកកុំមាន ពាវេរា ដោយកម្លាំងកម្មឯណាមួយ ចូលអ្នកត្រេកអររួជាសង្ស័យ បុណ្យដោយក្តីមេត្តារវាងមនុស្សនិង ទេវតា រវាងមនុស្សនិងសំសាំទាំងឡាយ វត្ថុទាំងឡាយ សំពេសន្តាអវេរិហោនតោ ចូលរួចចាតុងបានជាសង្ឃក្រុមគ្នា។